ស្វាគមន៍លោកអ្នកបន្តមកកាន់វគ្គទី2នៃកម្មវិធីដំណឹងពេលល្ងាចផ្ដល់ជូនព័ត៌មានបន្តទៀតគឺយើងលើកឡើងព័ត៌មានពីខាងខេត្តកំពង់ស្ពឺរដ្ឋបាលខេត្តកំពង់ស្ពឺបានផ្ដល់អំណោយជាសម្ភារៈនិងគ្រឿងឧបភោគបរិភោគមួយចំនួនជូនដល់កងកម្លាំងប្រតិបត្តិការសឹកក្រុងខេត្តស្ទឹងត្រែងដែលកំពុងឈរជើងតាមវរៈសេនាតូចនិងនៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជា-ឡាវ ឧត្តមសេនីយ៍តូស្វាយញ៉នមេបញ្ជាការប្រតិបត្តិការសឹករងខេត្តស្ទឹងត្រែងបានអរគុណដល់រដ្ឋបាលខេត្តកំពង់ស្ពឺដែលបាននាំយកនៅអំណោយគ្រឿងឧបភោគបរិភោគចែកជូនដល់ពលទាហាននាយទាហានដែលកំពុងបំពេញបេសកកម្មតាមបន្ទាត់ព្រំដែនកម្ពុជា-ឡាវនិងតាមវរៈសេនាតូចក្នុងស្រុកសៀមប៉ាងនិងស្រុកបូរីអូស្វាយសែនជ័យលោកវរៈសេនីយ៍ឯកខំថឹប មេបញ្ជាការរងនាយសេនាធិការប្រតិបត្តិការសឹករងខេត្តស្ទឹងត្រែងបានកោតសរសើរនៅទឹកចិត្តសប្បុរសធម៌របស់រដ្ឋបាលខេត្តកំពង់ស្ពឺនិងបានថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតចំពោះអំណោយដែលបានផ្ដល់មកជូនដល់ពលទាហាននាយទាហាននៅក្នុងពេលនេះ ដែលជាអំណោយរបស់ឯកឧត្តមឯកបាលនៃគណៈអបាខេត្តកំពង់ស្ពឺបានផ្ដល់ជូននាយទាហាននិងពលទាហាន ដែលកំឡុងរបស់តំបន់ប្រតិបត្តិការសឹករងស្ទឹងត្រែងដែលឈូជើងនៅតាមបណ្ដោយព្រំដែនកម្ពុជា-ឡាវក្នុងនោះអំណោយរួមមានជាក់ស្ដែងគឺអង្ករចំនួន 5 តោនមីចំនួន90កេសត្រីខចំនួន 7 កេសទឹកត្រីចំនួន 30 យួរទឹកស៊ីអ៊ីវចំនួន 30 យួរភួយចំនួន 110 ភួយនិងអាវ 288 អាវ ចឹងជួមមុខឲ្យនាយទាហានពលទាហានក្នុងទូទាំងតំបន់ប្រតិបត្តិការសឹករងទឹងត្រែងខ្ញុំបាទសូមថ្លែងអំណរគុណចំពោះឯកឧត្តមអបាលនៃគណៈអបាខេត្តកំពង់ស្ពឺដែលបានយកចិត្តទុកដាក់ដល់កម្លាំងដែលឈូជើងនៅជួមមុខដែលនៅតាមព្រំដែនកម្ពុជា-ឡាវ លោកមេបញ្ជាការបានបន្តឲ្យដឹងថាអំណោយដែលទទួលបានពីរដ្ឋបាលខេត្តកំពង់ស្ពឺនាពេលនេះគឺមានអង្គរ 5 តោនគ្រឿងបរិភោគភួយនិងអាវរងាដែលជាអំណោយស្របពេលនឹងស្ថានភាពបច្ចុប្បន្ននេះដែលប្រទេសជាតិកំពុងប្រឈមនឹងបញ្ហា COVID-19 ហើយអំណោយនេះនឹងជួយដោះស្រាយបញ្ហារបស់កងកម្លាំងបានមួយគ្រាផងដែរ